ុំប្រកាសណាក៏មានសំណួរសួរដល់ព្រះអង្គគ្រូហេតុអ្វីបានជាប្រពុតបញ្ញត្តិមិនអោយឆាន់ស្រាឈ្មោះឆៃយ៉ាណាមាននៅសាលានុវិទ្យាល័យកំពង់ចិនហេតុអីបានជាបញ្ញត្តិមិនអោយសេពសរាមូលហេតុមកពីសរានឹងវាជាហេតុជាទីតាំងនៃសេចក្តីប្រមាទអញ្ចឹងណាដើម្បីបញ្ជាក់អាត្មាលើករឿងមួយរឿងតបោះតបោះនឹងនិយាយពីបួសធ្វើតបៈធัวយូរហើយស្រាប់តែនារីម្នាក់ចាប់បានចាប់បានគេឲ្យលក្ខខណ្ឌ3បានរួចខ្លួនថាទី1ត្រូវសម្លាប់សត្វទី2ត្រូវផឹកស្រាទី3ត្រូវគេងជាមួយកណាស្រីហ្នឹងតើបានទេបានទេគេឲ្យលក្ខខណ្ឌ3ទី1ឲ្យសម្លាប់សត្វគេដាក់សត្វ1ឲ្យសម្លាប់ទៅគេចង់ផ្សាញ់ឆាលតែបោះហ្នឹងណាទី2ឲ្យផឹកស្រាទី3ឲ្យគេងជាមួយកណាអីតបោះនឹងក៏គិតថាខំសន្សំតបៈធัวយូរហើយបើទៅសម្លាប់សត្វវាមិនគួរបើទៅគេងជាមួយស្រីក៏វាដាច់ឈាមណាហើយមានតែផឹកទៅវាមិនប៉ះពាល់ពីណាតែវាដាច់សិលប៉ុណ្្នឹងឯងតបោះនឹងឃើញថានឹងធូរជាងគេដល់ផឹកទៅវាខ្វះសាច់ក្លែមលោកខ្វះសាច់ក្លែមមិនសម្លាប់អាសត្វនឹងធ្វើសាច់ក្លែមដល់ក្លែមយូរទៅស្រឡឹងមើលនាងស្អាតទៅស្អាតទៅទៅអស់ទៅហ្មងទៅយល់ឡើយឃើញទេមិនតន់ស្វឹងមានអីនឹងឯពីព្រោះសូរ៉ាហ្នឹងវាជាហេតុជាទីតាំងនៃសេចក្តីប្រមាទយល់ទេហ្នឹងជាហេតុអរហេតុដំបូងដែលព្រះអង្គបញ្ញត្តិនោះព្រះធរៈមួយអង្គនោះលោកប្រកែមានឈានមានអីណាកាលនោះព្រះអង្គអត់តាន់បញ្ញត្តិទេហ្នឹងហើយហើយដល់មានពេលមួយហ្នឹងនេះវាបើញាយីអ្នកស្រុកអញ្ចឹងប្រធារៈហ្នឹងលោកមានឈានលោកបណ្ឌិញនេះនឹងចេញទៅប្រជាជនអបអរសាទរមិនដឹងមានអីពិសេសមានអត្រាទំនើបកាសបៀហនីហ្គែននេះអញ្ចឹងអេសម័យនោះមិនតាន់មានអាហ្នឹងបើស្រាគេអបក្លិនពិសេសមកប្រគេនដឹងគុណលោកមុនបោះកណាមកកែវមកពេងទៅលោកចាស់ឯនោះមកពេងទៅណាដាក់មកអញ្ចឹងយូរទន់ទៅទន់ទៅសវង្ឃដេកនៅនោះដល់ចឹងទៅព្រះអង្គទៅដល់ព្រះអង្គទៅសឹងដឹងមិនសឹងធៈព្រះអង្គពីមិនតន់សវង្ឃណាលើថាព្រះអង្គនៅទិសណា
សឹងដាក់ក្បាលទៅនឹងគោរពព្រះអង្គនេះដល់ពេលស្វឹងព្រះអង្គទៅចិត្តអាណាអីអាណាដេកទៀតព្រះអង្គទៀតហើយបានព្រះអង្គសួរសួរភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយពីមុនភិក្ខុនេះធ្វើរឹកអញ្ចឹងដាក់តថាគតអត់អត់ទេគោរពល្អណាស់ចេះឥឡូវមិនហើយឥឡូវដេកធៈព្រះអង្គបាត់ហើយមិនបានអញ្ចឹងសាស្ត្រាបានពីនឹងព្រះអង្គបញ្ញត្តិអត់ឲ្យផឹកស្រាឥឡូវនេះក៏អញ្ចឹងដែរគ្រោះថ្នាក់ចរាចរភ្នាក់ច្រើនរឿងអីសលឹងស្វឹងធ្លាក់ភ្នែកវាមិនធ្លាក់តែភ្នែកបើធ្លាក់ខ្សែដែរវ័យកូនវ័យប្រពន្ធអំពើហឹង្សាក្នុងក្រុមគ្រួសារភ្នាក់ច្រើនក៏ដោយសារស្រាខ្ញុំបដិកករណាឈ្មោះផនធីតាជាសិស្សរៀននៃអនុវិទ្យាល័យកំពង់ចិនមានចំណល់ចង់ឆ្ងល់សួរម្ចាស់គ្រូថាតើហេតុអ្វីបានជាព្រះសង្ឃមិនឆាន់ចង្ហាន់នៅពេលល្ងាចអនុមោទនាឆាន់ត្រឹមតែថ្ងៃត្រង់ហ្នឹងរួចចង្ហាន់ឆាន់ចង់បានផងមុំថែមល្ងាចមកពេលទៀតមែនទេនៅវត្តខ្លះណាតើនៅបបោព្រឹកអត់អីឆាន់ហ្នឹងកាត់បន្ថយល្ងាចមកពេលហ្នឹងឲ្យថែមល្ងាចទៀតចប់សេដ្ឋកិច្ចហ្នឹងត្រត្រង់រួចយល់ទេគឺដើម្បីកាត់បន្ថយចំណាយសេដ្ឋកិច្ចយល់អត់ទទួលយកបាននេះឆ្លើយអញ្ចឹងនៅឯអីឥឡូវតែខែមកពេលល្ងាចទៀតមកអស់លុយកាន់ច្រើនមែនអត់អញ្ចឹងមូលហេតុមូលហេតុហ្នឹងចេះដើមតែព្រះអង្គបញ្ញត្តិហ្នឹងណាមកអំពីវាបន្ថែមទម្ងន់ដល់បរិស័ទហ្នឹងមួយណាពីព្រឹកបិណ្ឌឆាន់ម្ដងហើយល្ងាចទៅបិណ្ឌទៀតគេធុញគេអូហើយសម័យពីនោះអត់មានពិលចុចទេខ្លះដើរទៅបិណ្ឌពេលយប់ជួនកាលទៅជន់មេកោផ្អើលពេញទៅនឹងមែនខ្លះទៅជន់ឆ្កែគេគឺឆ្កែគេខំហើយខ្លះទៅបិណ្ឌយប់យប់ស្រីស្រីប្រឡំស្នេហ៍យកអស់មែនថាប្រលឹះទេស្រពីថាចឹងពីមនុស្សសម័យហ្នឹងគេក៏មិនម៉េចទៅបិណ្ឌពេលយប់ហ្នឹងជួនកាលស្រីស្រីញ៉ែយកបាត់នឹងហើយមានរឿងមួយទៀតទៅបិណ្ឌតែពេលយប់នាងម្នាក់គេទឹមពិសាបាយហើយគេលាងចានតែភ្លេចបន្ទោព្រាកឃើញលោកឲ្យចងោកថាខ្មោចគឺមកខ្មោចលងហើយបានលោកថាប្អូនស្រីមិនមែនខ្មោចលងទេអាត្មាវិខបិណ្ឌបាត់អីបិណ្ឌអីទៀតហើយអញ្ញាញ៉ៃពេញហ្នឹងវាញ៉ៃញ៉ៃពេកហើយម្យ៉ាងទៀតដើម្បីបធូរបន្ថយនៅការងងុកងងុយពីព្រោះវិខសង្ឃហ្នឹងការងារលោកខាងក្រៅមិនមានមែនប៉ុន្តែការងារវឹកហាត់ផ្លូវចិត្តនេះសំខាន់ល្ងាចហ្នឹងបើដាក់បាយទៅវាឆាប់ងុយដេកវាតែពុលបាយឯណា
ចឹងទៅក៏កាត់បន្ថយអាហ្នឹងទៅប៉ិនមិនមែនឲ្យมันឆាន់ទឹកណាឆាន់ទៅតែមើលដាក់បាយបូលមួយមកពុលបាយទៅគេលួចគោឬកបៃមិនដឹងហោះអញ្ចឹងមូលហេតុដែលមិនឲ្យឆាន់ល្ងាចហ្នឹងទីមួយដើម្បីប្រព្រឹត្តស្រាលប្រព្រឹត្តស្រាលមិនច្រអូសកាយមិនច្រអូសចិត្តណាវាមិនងោកងុយក្នុងការប្រព្រឹត្តបដិបត្តិធម៌ម្យ៉ាងទៀតវាបន្ថយបន្ទុកទៅលើបរិស័ទម្យ៉ាងទៀតដើម្បីកាត់បន្ថយរឿងរ៉ាវអពេលល្ងាចហ្នឹងទៅផ្ទះគេញឹកញឹកត្រូវស្នេហ៍គេអស់ឥឡូវហ្នឹងចប់អូនិយាយពីហែព្រះពុទ្ធរូបតាមផ្លូវឬក៏បុណ្យវិសាខបូជាអាត្មាធ្វើធំដុំប្រមាណឆ្នាំប្រកាសនិយាយនៅតែប្រជាជនខ្មែរអត់ចេះមិនចេះដូចជាមិនដឹងការសាបព្រោះហ្នឹងវាអត់សូវទលំទលាយទាំងហែទៅចឹងទៅអ្នកធម្មតាតាមផ្ទះតាមអីឈួរមើលដូចជាក្រាន់តែមកមើលចឹងទៅបងអោនចិត្តយ៉ាងម៉េចអត់ចេះបើយល់ល្អដូចក៏ដូចជាប្រាប់ញាតិញោមចឹងទៅដូចឃើញគេទាំងហែព្រះពុទ្ធរូបជាបុណ្យពុទ្ធេពិសេសអីចឹងទៅបើក្នុងនាមជាពុទ្ធបរិស័ទវិញក្រាន់តែឈួរមុខផ្ទះលើដៃសំពះតែប៉ុណ្្នឹងមិនបាច់ចូលលុយចូលកាក់អីទេក៏ល្អពេលមើលទៅស្រុកខ្មែរយើងដូចមែនអ្នកកាន់ពុទ្ធសាសនាអញ្ចឹងតាមផ្លូវវាសារអីដែលសារយើងច្រឡំពាក្យថាចាស់បានចូលវត្តនឹងឯងតែដល់ចាស់បានចូលវត្តចូលមកអត់បានទទួលការអប់រំអីទៅជឿប្រទេសប្រដាសអញ្ចឹងទៅខ្ញុំកណ្ដាលអាត្មាទៅស្រុកគេគេមានទម្លាប់ល្អជាងយើងច្រើនមិនទៅសារគេបង្អាប់ខ្លួនឯងប៉ុន្តែកន្លែងណាល្អគួរតែលើកដែរគេដូចជាមិនចូលចិត្តចាប់ជើងគ្នាបែងជើងគ្នាជេរប្រចោលគ្នាដូចយើងអញ្ចឹងទេរាល់ថ្ងៃនេះបើមើលទៅតាមប្រព័ន្ធ Facebook វិញអ្វីដែលខ្មែរយើងរីកចម្រើនជាងប្រទេសណាណាទាំងអស់គឺវប្បធម៌ជេរគ្នាជេរដល់ម៉ែដល់ឪដល់ម៉ាយដល់អីចិត្តទៅរួចដែររហូតដល់អ្នកខ្លះហ្នឹងគ្រប់គ្រងពាក្យជេរថាពុទ្ធថាជេរមនុស្សខូចវាអត់អីទៅទៀតណាពុទ្ធបង្រៀនថាឲ្យទេសដៀលត្រឹមពាក្យទេសដៀលគឺពាក្យនិន្ទាច្រឡំពាក្យព្រះអង្គអស់តែពាក្យជេរប្រចោទុបីមនុស្សអាក្រក់ដល់ថ្នាក់កណាក៏ដោយពាក្យជេរវាមានសមុតឋានរបស់វាគឺទោសមូលចិត្តណាច្រឡំពាក្យនឹងទៅជេរប្រចោគ្នាដល់ម៉ែដល់ឪអីចឹងទៅហើយមិនសូវលើកគុណសម្បត្តិគ្នាទេមិនសូវលើកកម្ពស់គ្នាឯងទេធ្វើឲ្យគ្នាឯងនឹងអាប់អន់ពាក្យសរសើរមិនមែនជាពាក្យអាក្រក់ទេប្រសិនបើប្រសើរនៅក្នុងគោលបំណងល្អវាជាកម្លាំងចិត្តឲ្យមនុស្សធ្វើល្អកាន់តែច្រើនឧទាហរណ៍ស្មើលើកនៅប្រទេសអូស្ត្រាលីមានក្មេងម្នាក់អាយុ4-5 ឆ្នាំ5ឆ្នាំវាគូរូបក្តាមមួយគូរូបក្តាមមួយអត់ស្អាតទេបើយើងប្រៀបជាមួយនឹងវិចិត្រករអត់ស្អាតទេប៉ុន្តែគេបានដាក់ឈ្មោះកុមារនឹងហើយនឹងយកទៅតាំងថាអាយុ5ឆ្នាំគូរូបនេះលក់មកសិលឹក50ដុល្លារទៅ100ដុល្លារអ្នកខ្លះគេហ៊ានឲ្យដល់ទៅ200ដុល្លារតែហ្នឹងតាមពិតក៏ក្នុងគោលគំនិតគេថ្លឹងថ្លែងថាក្មេងប៉ុណ្្នឹងវាអាចធ្វើបានប៉ុណ្្នឹងកាលណាយើងទិញទៅណាអ្នកទិញហ្នឹងគឺមានគំនិតចឹងកាលណាយើងទិញទៅលុយហ្នឹងនឹងបានទៅក្មេងហ្នឹងនឹងសប្បាយចិត្តនឹងអំពើរបស់ខ្លួនឯងហ្នឹងនឹងប្រឹងតទៅទៀតឪពុកម្ដាយដែលបានលុយហ្នឹងមកក៏យកមកឲ្យកូននឹងដោយសរសើរថាតែគេនេះកូនខំរៀនឥឡូវបានលទ្ធផលអញ្ចឹង
បើកូនប្រឹងតែបន្តិចទៀតកូននឹងបានល្អជាងនឹងក្មេងនឹងវាសប្បាយចិត្តណាហើយយើងមានតែពាក្យបន្តបង្កាប់បន្តគ្នាដូចជាអ្នកនិយាយអញ្ចឹងនិយាយខុសតិចតួចផ្ទាន់គ្នានិយាយថាពីផ្ទាន់គ្នានោះព្រោះតែគ្នានឹងបណ្ដោះអាកំណត់ឲ្យវារីកខួរក្បាលតទៅទៀតអត់រួចហើយបើថាខ្លាហានខ្លាហានជ្រុលជេរគ្នាតែមកនឹងគឺសិតតែជ្រុលចកោតអាខ្លាចខ្លាចពេកអាហ៊ានហ៊ានពេកវាអត់មានដើរផ្លូវកណ្ដាលកើតទីហោះដូចសំបីតែជ្រៀងអញ្ចឹងជាងការគ្នាជ្រៀងទៅវាមិនសូវព្រោះអញ្ចឹងទៅប្រអាប់គ្នាជ្រៀងមកតកោបែកកតដដែរហ្នឹងហ្នឹងដែលដែលវាមិនអោយកម្លាំងចិត្តសោះដូចខ្ញុំកណ្ដាលអាត្មារៀនអង់គ្លេសអញ្ចឹងនិយាយជាមួយខ្មែរគ្នាឯងនិយាយវាមិនចេញពីព្រោះខ្មែរចូលចិត្តសោចចំអកនិយាយខុសអញ្ចឹងតដដែរអញ្ចឹងតដដែរតែបើនិយាយជាមួយពួកបរទេសអត់ខ្មាស់មាត់ដោយសារអីយើងនិយាយខុសមិនក៏វាអត់ថាអីនៅតែថា good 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 ហ្នឹងវាមិនមែនថា good ដូចវាទេវាលើកទឹកចិត្តវាយល់ថាវាមិនមែនភាសារបស់យើងឯណាជាភាសាទី2ទី3របស់យើងទោះបីជាបរទេសមកនិយាយភាសាយើងក៏វានិយាយមិនបានដូចតែគ្នានឹងឯងនេះជាការលើកទឹកចិត្តតែយើងអត់ទេអ្វីដែលពិសេសយើងរាល់ថ្ងៃហ្នឹងគឺការចាប់គ្នាបែងគ្នានឹងតាមងពេញនិយមមែនតើតាមផេកតាម Facebook អីហ្នឹងបើថានិយាយពាក្យអប់រំធម្មតាធម្មតាហ្នឹងដូចជាมันយកចិត្តទុកដាក់ទេបានបានកន្លែងណាជេរគ្នានេះយើងមើលខមមិនរាប់រយហើយជួយជេរបចោបតួគ្នានេះជាវប្បធម៌มันល្អมันមិនមែនថាมันឲ្យរិះគន់គ្នាទេมันឲ្យมันមិនមែនថាมันឲ្យរិះគន់តែប៉ុន្តែរិះគន់ស្ថាបនាវាជារឿងផ្សេងប៉ុន្តែអាការកាច់មូលគ្នាវាជារឿងផ្សេងមួយទៀតដែលมันគួរឲ្យវារីកដោះដាលធំនៅក្នុងសង្គមយើងនោះទេយ៉ាងណាក៏សិលធម៌ផ្សេងផ្សេងក៏មានពាក្យគួរយកមកទៀងទាត់យកមកប្រតិបត្តិក្នុងជីវិតយើងដែរយើងចេះគោរពមានចាស់មានក្មេងគោរពតកោរៀងច្បងគោរពបុគ្គលដែលចាស់ជាងយើងទោះបីជាគាត់ល្ងងជាងយើងក៏ចាស់ជាងយើងល្ងងប៉ុណ្ណាក៏នៅតែចាស់ជាងយើងប៉ុណ្ណឹងចុះសូមបុគ្គលទៅវិជ្ជាវិញបាទកណ្ដាសាធុសាធុសាធុអរគុណដល់លោកចាស់គ្រូដែលបានធ្វើការបកស្រាយយ៉ាងក្បោះក្បាយទាក់ទងទៅនឹងសំណួររបស់សប្បុរសជនចឹងអញ្ចឹងនាងខ្ញុំសូមធ្វើការភ្ជាប់ប្រព័ន្ធជាបន្តទៀតតែម្ដងចាទូរស័ព្ទបានមកដល់ទីហើយសកលវិទ្យាល័យបញ្ញាសាសូមជំរាបសួរ Hello ចាជំរាបសួរចាជំរាបសួរចាបងប្រុសចេញទូរស័ព្ទមកពីខាងណាដែរខ្ញុំខលពីខាងតែខ្មៅទៅចាតែខ្មៅចាបងមានជាសំណួរឬក៏ចង់ចូលរួមចាខ្ញុំចង់ចូលរួមខ្លះខ្លះចំពោះគុណចានិជាបានបកស្រាយមិញចាសូមផ្ដល់ជូន5នាទីចាសូមអញ្ជើញចាបាទបាទអរគុណតើដេចគុណបានមានពុទ្ធិកាថាអ្នកខ្លះហ្នឹងអាងប្រពុតមានពុទ្ធិកាជេរវគុលគួជេរហ្នឹងយកមកជេរគេទៅពីទៅពីអីចឹងទៅជួនកាលតែគុណពលអត់ត្រូវអារឿងហ្នឹងឧទោជួនកាលមនុស្សចាស់ខ្លះគួជេរដែរតើដេចគុណឧទាហរណ៍ថាយើងទៅសង្គ្រោះមនុស្សដែលលង់ទឹក10នាក់តែតើលើកមួយតាមមនុស្សគូតាមនឹងថាមិនគាត់គាត់ច្រើនមនុស្សគំលាក់ទៅវិញយើងរត់មកប្រាប់ម្ដងតែគុំធ្វើចឹងដល់ពេលយើងទៅជួយសង្គ្រោះមួយទៀតមកដល់លើគុកបែរមកច្រើននោះគាត់ច្រើនទៅមួយទៀតម្ដងជា2ដង5 6នាក់ចឹងទៅយើងគួរជេរដែរអាចាទេមកចេះអានឹងវាចឹងយើងកាលយើងគាត់ឲ្យត្រូវយើងអត់ជេរអត់ចាញ់ទេអានឹងដល់ពេលយើងគាត់ទៅបានយើងជេរចាញ់ហើយមួយទៀតកណាតាមខ្ញុំយល់ថាបុណ្យអាបាបហ្នឹងគឺអត់មានពីណាមួយមើលដឹងទេគឺវាសំខាន់ផុតមនុស្សម្នាក់ម្នាក់គឺដឹងខ្លួនឯងតើចិត្តយើងទៅសុំអីចិត្តយើងធ្វើអីនឹងយើងដឹងខ្លួនឯងជួនកាលយើងអត់បានដឹងថាអ្នកនឹងទៅវត្តនឹងធ្វើអីនេះជាមួយលោកជាមួយគាត់ប៉ុន្តែជួនកាលចិត្តគាត់ចង់ជួយអ្នកដទៃ
ិត្តជន់ចង់ជួយលោកឃើញលោកមានបញ្ហាលោកអីចឹងទៅវាអត់រៃចិត្តប្រកបនឹងហើយជុំថាអ្នកខ្លះហ្នឹងទៅវត្តទៅអីក៏ប៉ុន្តែមកវិញចោលគ្នាគាត់តែមួនចូលទៀតឆ្កែចូលទៀតក្នុងបានគប់អីទៅដល់កលកាហើយអាហ្នឹងជុំការក៏វាអត់ដឹងដែរអាហ្នឹងវាអត់រៃចិត្តហើយបងប្អូនអ្នកធ្វើប៉ុណ្្នឹងគឺយើងមិនចាំបាច់ជួអ្នកដទៃទេយើងគួររឿងស្គៀងខ្លួនយើងថាចិត្តយើងមិនសមអីតែចិត្តយើងសមអីទៅទៅហ្នឹងហើយអញ្ចឹងកណាសូមខ្ញុំសូមចូលរួមប៉ុណ្្នឹងអរគុណជម្រាបលាចាអរគុណបងប្រុសជំរាបលាសុខភាពល្អសំណាងល្អអញ្ចឹងសូមជូនទៅលោកចាស់គ្រូមានអ្វីបន្ថែមគណៈបកគណៈសូមអធិស្ឋានប្រកេនគណៈសូមអធិស្ឋានគណៈសូមនិមន្តអសាធុមិនមែនជាការពៀក្តីអីនោះទេប៉ុន្តែអាត្មាចង់និយាយថាសម្រាប់សិទ្ធិសេរីភាពក្នុងការនិយាយវាគ្មានអ្នកណាទៅហាមទេពុទ្ធក៏មិនបានទៅដាក់ទោសអ្នកធ្វើអាក្រក់ទាំងឡាយដែរប៉ុន្តែយើងគ្រាន់តែវិភាគពីព្រោះយើងជជែកគ្នាមិនមែនគ្រប់គ្រងថាអ្វីឲ្យតែយើងធ្វើវាសុទ្ធតែជាការត្រូវឯងព្រោះថាប្រតិជននឹងខុសត្រូវវាជារឿងធម្មតាទេអញ្ចឹងបានគេត្រូវវិភាសាត្រូវជជែកគ្នាហើយក៏មិនមែនជាការបង្អាប់បង្អន់គ្នាដែរហើយក៏មិនចាំបាច់ថានិយាយឲ្យបានឈ្នះនោះដែរនឹងវាមិនមែនជាសន្តានល្អទេអាត្មាគ្រាន់តែចង់ចែកពាក្យថាជេហើយនឹងនន្ទាហើយចំពោះពាក្យជេនេះវាចេញមកពីភាសាបាលីថាអកោសតិអកោសតិនឹងគឺវត្ថុជាការជេហើយសំដៅដល់អកោសវត្ថុ10សំបីតែបុគ្គលនឹងពៀលក៏ប៉ុន្តែយើងជេថាអាពៀលខុសគ្នានឹងពាក្យថាបុគ្គលពៀលខុសគ្នាណាព្រះអង្គតែដៀលថាបុគ្គលនេះជាបុគ្គលពៀលការនិយាយបែបនេះមិនមែនជាការជេរទេគឺជាការណែនាំទី1រំលឹកដាស់តឿនថាបុគ្គលនឹងគឺជាបុគ្គលពៀលអំពើដែលអ្នកឯងធ្វើនេះមិនល្អទេរបៀបនេះហៅថានិន្ទាឃើញទេវាអត់ចេញពីតោសចិត្តទេអត់ចេញពីអកុសលចិត្តទេម្យ៉ាងទៀតការដែលយើងចង្អុលបង្ហាញអ្នកដតេថាបុគ្គលនេះធ្វើអញ្ចឹងមិនមែនជាបណ្ឌិតទេគឺជាបុគ្គលពាលអាចនិយាយចឹងបានមិនមែនថាមិនបានទេជាបុគ្គលអាក្រក់ជាបុគ្គលពាលប៉ុន្តែក្នុងគោលបំណងបើសង្គ្រោះអ្នកនឹងមិនបានយើងអាចនិយាយឲ្យអ្នកដតេស្គាល់ថាបុគ្គលនេះធ្វើខុសទេអាចនិយាយបានមិនចូលនៅក្នុងពាក្យនិយាយដើមទេពាក្យថានិយាយដើមនិយាយអាក្រក់ពីអ្នកដតេគឺសុទ្ធតែមើលនៅក្នុងចិត្តរបស់យើងថាតើយើងនិយាយដោយចិត្តអាក្រក់ដែរឬអត់ចង់បង្ខិតបង្ខំធ្វើឲ្យគេងើបមុខមិនរួចដែរឬអត់ប្រពុតក៏និយាយអំពីភាពអាក្រក់របស់អ្នកដទៃដែរទេហើយដូចទេវតាចឹងទេវតាជាបុគ្គលពេលជាបុគ្គលប្រាថ្នាលាមកឃើញទេព្រះអង្គនិយាយតែជាការនិន្ទាឃើញទេជាការនិន្ទាមិនមែនសរសើរទេអានឹងជាការសម្ដែងបុគ្គលិកលក្ខណៈរបស់បុគ្គលនឹងទី1ដើម្បីដាស់តឿនបុគ្គលនឹងឧទាហរណ៍បុគ្គលខ្លះទៀតធ្វើខុសព្រះអង្គហៅមកនិន្ទាមកហៅមកដាស់តឿនព្រះអង្គហៅរហូតដល់ពាក្យថាមនាលមោខៈបរោះឃើញទេប៉ុន្តែដោយតិចណាមនាលមោខៈបរោះអំពើរបស់អ្នកឯងនេះមិនសមគួរមិនសមតម្ដងធ្វើឲ្យគេជ្រះថ្លានោះទេឃើញទេព្រះអង្គតែដៀលរហូតដល់ពាក្យថាមនាលមោខៈបរោះក៏ប៉ុន្តែមិនមែនជាពាក្យជេរបន្តិចទេស្មានគ្រាន់តែចង់ពាក្យថាចង់វេញញែកពាក្យថាជេរបន្តិចនិងពាក្យនិន្ទាឲ្យខុសគ្នានិន្ទាក៏មានខុសដែរមិនថាត្រូវទាំងអស់ទេប៉ុន្តែការនិន្ទាដែលត្រូវដែលព្រះអង្គលើកតម្កើងនោះគឺមិនមែននិន្ទាដោយអកុសលចិត្តទេ
មិនមែននិន្នាដោយអកតេធัวទេនិន្នានៅក្នុងលក្ខណៈចង់សង្គ្រោះហើយដល់ពេលយើងចង់សង្គ្រោះដូចលើកឧទាហរណ៍ថាជួយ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 វាមិនព្រមឲ្យយើងជួយចេះតែចុះទឹកវិញជេរបដ ாய் ទៅវាមានតែស្អីអាហ្នឹងវាស្រេចតែយើងទេប៉ុន្តែមើលចិត្តយើងមើលវាក្តៅអត់តែវាក្តៅតែវាជាបុណ្យឬក៏ជាបាបតែប៉ុណ្្នឹងទេខណ្ឌឲ្យយើងវិនិច្ឆ័យតែប៉ុណ្្នឹងតែវាល្អអត់អាហ្នឹងហើយយើងចង់ជេរជេរទៅហើយក្រណធម៌ថាដោយថាយើងកុំអោយយកពាក្យព្រះអង្គនឹងយកទៅអាងព្រោះពាក្យព្រះអង្គមិនបានបង្រៀនឲ្យយើងជេរគ្នាទេគ្រប់ការជេរទាំងឡាយសូម្បីតែពាក្យថាបណ្ឌិតយើងនិយាយដោយខឹងអាបណ្ឌិតពួកអាបណ្ឌិតឃើញណាហ្នឹងក៏ពាក្យជេរដែរវាចេញពីចិត្តខឹងចេញពីចិត្តជំនៀតចង្អល់អពាលមែនប៉ុន្តែយើងហៅថាអពាលបុគ្គលនឹងតឿយើងហៅថាអាកុនតឿដោយរបៀបមើលងាយអញ្ចឹងណាហ្នឹងឯងពាក្យជេរធាត់យើងជេរថាអាកំធាត់ស្គមអាសង្គមបាយអនេះគឺជាពាក្យជេរស្វិតអាសង្វិតតែបើយើងគ្រាន់តែនិយាយត្រឹមតែជាបុគ្គលលក្ខណៈដោយនិយាយសំបីតាពាក្យឧទាហរណ៍ដូចជាពាក្យពាក្យប៉ុនជាមួយមេតុក្រៀមចោះតាមពិតភិក្ខុសង្ឃមិនអាចនិយាយរៀបរាប់ពីរាងកាយរបស់ស្ត្រីដោយតម្រេចបានទេដូចតែរាងចេះកន្លែងនេះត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 នេះហើយការប្រព្រឹត្តអសធម៌ជាមួយគ្នាចឹងចេះចេះចេះភិក្ខុសង្ឃមិនអាចនិយាយដោយរាគៈចិត្តបានទេក៏ប៉ុន្តែនៅពេលដែលបង្រៀនលោកអាចនិយាយបានទេហ្នឹងលោកបង្រៀនសិស្សហ្នឹងណាដូចថានៅក្នុងស្ត្រីយើងសម្ព័ន្ធភាពរវាងបុរសនិងស្ត្រីហ្នឹងហើយបង្រៀនរហូតដល់ទៅការរួមរៈមិនគឺបង្រៀនបានទាំងអស់ប៉ុន្តែដោយតាំងចិត្តថាការនិយាយនេះគឺជាការបង្រៀនមិនបណ្ដោយចិត្តឲ្យកើតរាគៈជាមួយនឹងការនិយាយហ្នឹងទេហ្នឹងហើយអាត្មាគ្រាន់តែចង់បញ្ជាក់ពាក្យជេរហើយនឹងពាក្យនិន្ទាដែលព្រះអង្គថានិន្ទាបុគ្គលដែលគួរនិន្ទាឡើងឋានសួគ៌ដោយគេលើកទៅដាក់នោះមិនមែននិន្ទាដោយសេចក្តីខឹងក្រោធទេប៉ុន្តែចុះថាបើវាទ្រាំមិនបានតែអារឿងទ្រាំមិនបានវារឿងរបស់យើងតើពុទ្ធមិនមែនទៅសរសើរអារឿងទ្រាំមិនបានហ្នឹងទេហ្នឹងអានឹងគ្រាន់តែចង់បញ្ជាក់ប៉ុណ្្នឹងឯងហើយយើងធ្វើយ៉ាងណាវាជាសិទ្ធិសេរីភាពរបស់យើងទេណាមិនព្រះអង្គទៅហាមដាច់ខាតតកុំទេប៉ុន្តែព្រះអង្គគាត់ឲ្យយើងចង្អុលបង្ហាញថាអសត្តរូបនេះសំលេងហ្នឹងគឺជាសត្តរូបជាវិច័យវិញ្ញាណមានចិត្តជាសមុដ្ឋានចិត្តដែលជាសមុដ្ឋានដោយផ្ទាល់នៃវិច័យវិញ្ញាណរបស់យើងហ្នឹងមានចិត្ត20ដួងមានចិត្ត20ដួងដែលជាសមុដ្ឋាននៃការបញ្ចេញសំលេងនិយាយរបស់យើងនេះបើនិយាយដោយចិត្តល្អគឺវាកើតពីមហាកុសល8តែបើវាចាត់កើតពីសណ្ដានអាក្រក់ពាក្យថាអាក្រក់ហ្នឹងមិនបាច់ដល់អាក្រក់អីអាក្រក់ខឹងហ្នឹងក៏អាក្រក់ដែលជាតោសមូលចិត្តអីយើងឲ្យតោសមូលចិត្តហ្នឹងទៅជាមហាកុសលមិនកើតវាមិនកើតទេអកុសលគឺអកុសលហើយតកុសលវាជាកុសលហ្នឹងដូចទឹកប្រេងអញ្ចឹងវាចេញមកវាខុសគ្នាអញ្ចឹងហើយនឹងអញ្ចឹងអាហ្នឹងគាត់តែចង់ឲ្យចែកអញ្ចឹងហើយយើងធ្វើបានយើងធ្វើមិនបានវាក៏វាជារឿងរបស់យើងគាត់ណាស់ថ្មក្រែងលោទេក្រែងលោយើងយកព្រះអង្គយកទៅអាងថាព្រះអង្គហ្នឹងក៏អញ្ចឹងយើងយកពាក្យព្រះអង្គថាតេដៀលបុគ្គលឬគូតេដៀលហើយយើងអត់បានធ្វើតាមព្រះអង្គទេយើងយកតែពាក្យមួយដែលព្រះអង្គសម្ដែងថាតេដៀលបុគ្គលឬគូតេដៀលឡើងឋានសួគ៌ដោយគេលើកទៅដាក់តែត្រូវជ្រាបថាការតេដៀលដែលឡើងឋានសួគ៌វាទៅតែតេដៀលដោយមហាកុសលនេះចង់បញ្ជាក់អញ្ចឹងណាដោយមហាកុសលដោយចិត្តត្រជាក់ដោយចិត្តមេត្តាដោយចិត្តសង្គ្រោះមានបុគ្គលស្លាប់ជាហេតុនេះបានជាអាត្មានិយាយថាតើជីវិតប្រសើររឿងរស់យូរឬតាមពិតយូរនឹងឆាប់វាគ្រាន់តែជាការកំណត់ពេលវេលាប៉ុណ្ណោះចាំបាច់ណាស់បើយើងគ្មានពេលវេលាសម្រាប់រស់ក៏វាមិនអាចធ្វើការងារបានដែរប៉ុន្តែនិយាយសរុបមកថា
មនុស្សមានប្រយោជន៍ពិតប្រាកដឬអត់មិនមែននៅលើរស់យូរឬឆាប់ទេគឺត្រង់ដែលរស់នោះបានធ្វើអ្វីសម្រាប់ជាតិឬអត់សម្រាប់ប្រទេសជាតិឬអត់សម្រាប់ការងារសង្គមឬអត់ចឹងបានបាញ់មិញនេះមានលោកលេខាឃុំណាជួយមកទេជួបអាត្មាស្មានឃុំណាណាទៅជួបអាត្មាមិញហ្នឹងនិយាយអំពីនៅទីរួមស្រុកយើងនេះឃុំកំពង់ចិនកំពង់ចិនត្បូងឯជើងឯណាហ្នឹងណាឃុំកំពង់ចិនត្បូងសប្តាហ៍ថ្ងៃហ្នឹងអត់មានដីសម្រាប់កសាងមន្ទីរឃុំទេហ្នឹងណាហើយអាម៉ែបានស្ដាប់គំនិតគាត់អំបញ្មិញហ្នឹងល្អច្រើនហើយអ្វីដែលអាម៉ែស្រឡាញ់ពាក្យគាត់អំបញ្មិញស្រឡាញ់តែប៉ុណ្ណេះទេធ្វើអីធ្វើទៅស្រឡាញ់ត្រង់ថាគាត់កំពុងតែរៀនអនុបណ្ឌិតហើយប្រហែលឆ្នាំទីនេះគាត់នឹងរៀនចប់បណ្ឌិតហើយគាត់មានបំណងចង់ទៅនៅក្រុងទៅរកការងារធំឯណាទេគឺយកចំណេះវិជ្ជានឹងមកបំរើត្រឹមតែឃុំនឹងឯងឲ្យបានល្អនេះគឺជាកំណត់មួយដែលអាត្មាតែងតែពង្រីកសម្រាប់ប្រសងទូទៅដែរប្រសងទូទៅអញ្ចេះពេលមួយអាត្មាទៅស្រីលង្កាមានសាមណេរនិស្សិតយើងទៅរៀននៅទីនោះហើយលោកនិយាយថាពេលដែលលោកចេញទៅរៀនចារិកាមិនដែលជួយសោះអត់ដែលជួយទេរៀងអន់ចិត្តណាពេលលោករៀនចប់លោកចង់ទៅជួយវត្តលោកបែរជាថាលោកនឹងចង់ដណ្ដើមមុខមាត់ហើយលោកបន្ថែមពាក្យថាគេខំរៀនអស់មកកណូស្មានតែគេឃ្លាននៃអតន័យសក្តិហ្នឹងនិយាយដំបូងនិយាយអបអសាទរណាស់បានចប់ទៅអាត្មាសុំនិយាយម្ដងបើយើងនិយាយយកត្រូវមកខាងគឺវាឃើញខុសមកខាងហើយឥឡូវចូលឈោនៅក្នុងជំហរកណ្ដាលហើយយើងវិនិច្ឆ័យពីតថភាពនៃសង្គមរបស់យើងទី1ហេតុអីបានជាព្រះអង្គចេញមករៀនលោកមិនបានថ្នាក់ថ្នែងជួយឧបត្ថម្ភលោកគិតតកសាងវត្តយើងត្រូវមើលទៅដល់ឬគាត់ថាតើលោកធ្លាប់រៀនអត់ចារិកានោះលោកធ្លាប់រៀនអត់អញ្ចឹងបើលោកមិនធ្លាប់រៀនទេតើធ្វើម៉េចឲ្យលោកយល់តម្លៃពីការរៀនសូត្រមិនចឹងនឹងទី1បើលោកអត់ដែររៀនផងនោះធ្វើម៉េចលោកយល់តម្លៃនៃការសិក្សារៀនសូត្រនឹងទី1ទី2ពេលដែលព្រះអង្គទៅជួយលោកវិញលោកខ្លាចបាក់មុខមាត់ដោយសារព្រះអង្គទៅជួយអាត្មានិយាយពាក្យកាន់នោះថាខ្ញុំកណាមមិនគិតថាលោកខុសទាំងស្រុងទេអាចមកពីព្រះអង្គមែនពីព្រោះអីលោកមានចំណេះដឹងតិចបានតំណែងជាចារតិការលោកខ្លាចបាត់បង់ណាស់ពីព្រោះលោកអត់មានផ្លូវដើរច្រើនដោយព្រះអង្គអ្នកចេះទេមនុស្សដែលស្រឡាញ់តំណែងបំផុតគឺមនុស្សអត់ទៅចេះទេខ្ញុំត្រូវដឹងមនុស្សដែលហួងហែងស្អីពិតប្រកបក្នុងហួងហែងអញគឺមនុស្សអត់ទៅចេះពីព្រោះគាត់មិនទៅមានកលាដែរហើយព្រះអង្គថាមិនឃ្លានតំណែងហ្នឹងព្រោះព្រះអង្គមានផ្លូវដែរអញ្ចឹងទំនងជាព្រះអង្គទៅនឹងអាចថាយកមុខមាត់មែនទី1អាងខ្លួនឯងចេះពីព្រោះតែចេះនិយាយព្រោះគេស្ដាប់ច្រើនដល់គេស្ដាប់ច្រើនគេមិនទៅឲ្យមុខចារិកាគេមករកព្រះអង្គច្រើនមែននេះគឺជាកង្វះខាតរបស់ព្រះអង្គអ្នកចេះដឹងនឹងឯងប្រសិនបើព្រះអង្គឆ្លាតជាងនឹងបន្តិចព្រះអង្គជួយចោះការងារប៉ុន្តែព្រះអង្គជួយដើម្បីលោកពុទ្ធបរិស័ទមកព្រះអង្គសរសើរលោកទៅពុទ្ធបរិស័ទទៅព្រះអង្គនាំទៅថ្វាយគុំលោកទៅនេះជាបេះដូងជួយពិតប្រាកដមិនយកមុខមាត់
្មាគិតថាបើព្រះអង្គធ្វើបានយ៉ាងនេះលោកអត់អន់ចិត្តទេថែមទាំងស្រឡាញ់ព្រះអង្គទៀតដូចស្មាទៅខេត្តពោធិ៍សាត់ដំបងចឹងអ្នកកំពូលខឹងអាត្មាជាងគេគឺមេគុណខេត្តដេញអាត្មាមិនអោយចន់ខេត្តពោធិ៍សាត់សូម្បីមួយជំហាននេះតែគ្មានអីក្រៅពីសេចក្តីល្អទេយើងធ្វើអ្វីមិនដើម្បីខ្លួនឯងយើងដឹងលោកចាស់ជាម្ចាស់ស្រុកពេលចូលវស្សានំទៀនវស្សាទៅវណ្ណទៀនស្វែងគុំលោកឃើញណានំញាតញោមទៅស្វែងបង្គំលោកទេសនាចំកន្លែងណាបានប្រាក់បូជាពធប្រគេនលោកទីបំផុតលោកបាននិយាយពាក្យថានៅខេត្តពោធិ៍សាត់នេះគ្មានអ្នកណាក្រៅពីវត្តអាត្មាទេដែលគិតលោកអានឹងអ្នកដែលស្អប់អាត្មាបំផុតស្អប់ដេញអាត្មាលឹងផ្អើលតែដេញមិនអោយស្មាចន់ខេត្តពោធិ៍សាត់ពូដំបងឡើយវាអាចបាត់មុខលោកមែនពួកគេនិមន្តអាត្មាទេសនាច្រើនហើយទៅនិមន្តលោកអញ្ចឹងមកឃើញចំណុចខ្សោយហ្នឹងហើយអញ្ចឹងអ្នកចេះពិតប្រាកដមិនមែនចេះត្រឹមតែយកចំណេះទៅធ្វើទេត្រូវស្គាល់កលៈទេសៈដែលយើងត្រូវធ្វើទៀតអញ្ចឹងអ្នកខ្លាំងពិតប្រាកដមិនមែនត្រូវធ្វើយ៉ាងណាឲ្យឈ្នះសត្រូវរបស់យើងទេអាចធ្វើឲ្យសត្រូវរហូតខ្លាញ់មកជាមិត្តនេះទៅជាអ្នកខ្លាំងពិតប្រាកដហ្នឹងហើយអញ្ចឹងបានអាត្មាបញ្យលលោកអញ្ចឹងថាប្រសិនបើព្រះអង្គធ្វើអ្វីអ្វីមិនដើម្បីមុខមាត់លៀបសក្ការៈបានមកប្រគេនលោកទៅណាចារិកាចាស់ហ្នឹងណាប្រគេនលោកទៅអើញាតញោមមកណែនាំឲ្យស្គាល់លោកទៅបើលោកនឹងនៅតែខឹងទៀតមានឈួតមែនអត់ហ្នឹងហើយអាចមកពីយើងអានមានអ្នកថាខ្លួនឯងចេះមែនអាចមកពីយើងរៀងក្អេងក្អានដាក់លោកមែនបានជាលោកភ័យខ្លាចបាត់នោះព្រោះលោកមានអីមានសក្កាមួយហ្នឹងហ្នឹងហើយម្យ៉ាងទៀតត្រង់ពាក្យមួយដែលព្រះអង្គថាគេរៀនបានតណៃហើយណាស្មានតែគេឃ្លានអាតណៃសក្កាក្នុងអ្នកពាក្យនេះធ្វើឲ្យកណ្ដាលមើលនៃព្រះអង្គមែនទេព្រះអង្គនិយាយបែបនេះមកពីចៅអធិការគ្មានប្រាក់ខែច្រើនប្រសិនបើចៅអធិការគេតម្លើងប្រាក់ខែ1000ដុល្លារតើមើលព្រះអង្គតដើមតិចក្រាមមុនគេឃើញទេយើងប្រើពាក្យមួយម៉ាត់ថាខ្មៅស្មានតែគេឃ្លាននៃអាតំណែងចៅអធិការនោះគឺមកពីវាអត់ខ្លាំងវានៅជំនបត់បាត់ម៉ែពន្យល់ថាបើម្នាក់ម្នាក់មានគំនិតដោយព្រះអង្គឯងចឹងរៀនចេះបោលចូលទីក្រុងភៀកច្រើនហើយយើងនាំគ្នាបន្តទៅចារិកាស្រុកស្រែអត់ចេះខ្លះមិនតន់អស់ថ្នោតជូរផងមកធ្វើចារិកាហើយនាំគ្នានិយាយទៅប៉ុន្តែម្នាក់ម្នាក់បោលចូលរត់តែកន្លែងខ្លាញ់ចូលវត្តយើងស្រុកយើងយើងទុកឲ្យមនុស្សល្ងងដឹកនាំរហូតទៅថ្ងៃណានឹងរីចម្រើនមិនចឹងហ៎មិនចឹងដល់និយាយមិនហ្នឹងមកបានលោកសុំនិយាយសារភាពថាទៅតាមពិតគិតអត់ឃើញមែនណាអញ្ចឹងមែនដើម្បីធ្វើឲ្យប្រទេសជាតិរីកចម្រើនមួយគឺមិនមែនរីកចម្រើនតែទីក្រុងទេឥឡូវយើងមើលខុសគ្នារវាងថៃហើយខ្មែរយើងថៃយកដីយើងដល់ណាធ្វើផ្សារដល់ណឹងឃើញអត់យកដីខ្មែរដល់ណាធ្វើផ្លូវជាតិដល់ណឹងយកដីខ្មែរដល់ណាធ្វើផ្សារដល់ណឹងយល់ទេយល់ថាម៉េចនឹងហ่าឥឡូវយើងមានអ្នកគ្រប់គ្រងប្រទេសជាតិអីទេប៉ុន្តែអ្វីដែលស្មាននិយាយនេះវាទឹមនឹកឃើញសម្ដីរបស់លោកស្មានខុំនេះតែថ្ងៃក្រោយគិតថាទៅជាមេខុំត្មងទៅថារៀនចប់អនុបណ្ឌិតហើយមិនចង់ទៅនៅឯណាទៅយកតំណែងណាទៀតទេគឺថាចង់អភិវឌ្ឍខុំនឹងហើយសហការជាមួយស
ស្ថាប័នដែលពាក់ព័ន្ធទាំងសុខាភិបាលទាំងសង្គមមកិច្ចអីទាំងអស់នេះមានពេលជួបជុំអីចឹងកសាងកន្លែងមានពុទ្ធរូបមានអីនៅសាលាឃុំហ្នឹងហ្នឹងឯងដែលស្មានថាជាសំថាជាសាសនារបស់រដ្ឋអ្នកធ្វើការងាររដ្ឋហ្នឹងត្រូវតែពាក់ព័ន្ធរឿងហ្នឹងរយៈកាលកន្លងមកយើងដូចជាដាច់ឆ្ងាយពីគ្នាមែនមិនដឹងសុខទុក្ខគ្នាទៅវិញទៅមកទេយ៉ាងច្រើនអ្នកធំទៅធ្វើកឋិនម្ដងហ្នឹងគឺមានបានសួរសុខទុក្ខគ្នាអីដឹងប៉ុន្តែរចនាសម្ព័ន្ធដែលធ្វើនេះមានអាចារ្យមានគណៈកម្មការមានព្រះអង្គគ្រូចារិកាវត្តក្រៃដើមឲ្យលោកចូលរួមអានឹងស្មាក៏សូមអនុមោទនាដែរណាហើយទេសនាមកគ្រានេះអត់ចូលបន់សពទេចូលជួយតិចដីហ្នឹងហើយហើយមិនជាអីទៀតទេគ្រាន់តែតាមដែលឮមកហ្នឹងថាដីហ្នឹងមានតម្លៃ8000ដុល្លារហ្នឹងហើយតាមពិតគេកាត់10000ឯណោះប៉ុន្តែដោយលោកស្មៀនហ្នឹងលោករៀបរាប់អំពីថាយកហ្នឹងមិនយកទៅធ្វើខ្លួនឯងអីយកទៅកសាងសាលាឃុំម្ចាស់ដីហ្នឹងក៏ទុនចិត្តចុះ2000ហ្នឹងហើយចុះ2000ហើយឲ្យលុយហិចដក200ចូលបន់មកវិញទៀតណាណានេះគឺជាការងារសង្គមណាដែលជាការចែករំលែកនេះជាទានណានឹងជាទានពិតប្រកបដែលយើងអត់មានប្រាថ្នាអីមកខ្លួនយើងវិញទេអញ្ចឹងសង្គមយើងអញ្ចឹងយើងម្នាក់កុំអង្គុយបន្ទោសតែអ្នកនេះអ្នកនោះគឺផ្ដើមចេញពីយើងម្នាក់ណាចិត្តវិភាកទានរបស់យើងម្នាក់អត្តសុទ្ធិដោយព្រះសម្មាសម្ពុទ្ធសម្ដែងអញ្ចឹងថាបុគ្គលចង់ដឹកនាំគេត្រូវធ្វើខ្លួនឯងសិនកុំប្រសិនបើវាមិនដល់ទេហ្នឹងហើយអញ្ចឹងអាត្មារៀបរាប់មកប្រមាណប៉ុណ្ណេះ